សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងព្រមទាំងអស់គ្នាជាទីមេត្រីមានសង្ឃឹមហើយលោកអុកញ្ញាស្រីច័ន្ទថនប្រកាសចង់ជួបគ្មៃប្រុសម្នាក់នេះខាងຫນ້າចាចង់ដឹងថាតើហើយនៅបានជាលោកអុកញ្ញាចង់ជួបប្អូនប្រុសនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តច្បាស់ជាបានជ្រាបហើយនៅការពេលថ្មីថ្មីនេះនៅក្នុងបណ្ដាញសង្គម Facebook ដោយមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើក្មែងប្រុសម្នាក់ដែលក្លាហានហ៊ានយកកង់កាញ់ចាស់របស់ខ្លួនយកទៅប្រណាំងនៅលើទីលានជាមួយគេដែលមានកង់ថ្មីថ្មីនិងលបឿនលឿនជាងកង់របស់ខ្លួនយ៉ាងណាមិញបើទោះបីជាការប្រកួតនេះប្អូនប្រុសមិនទទួលបាន ជ័យលេភីលេខ1ក៏ដោយប៉ុន្តែប្អូនប្រុសបានយកឈ្នះចិត្តមនុស្សជំនវិញពិភពលោកប្អូនបានធ្វើឲ្យមនុស្សជាច្រើនរំជួលចិត្តយ៉ាងខ្លាំងបន្ទាប់ពីបានឃើញការតស៊ូរបស់ប្អូននៅលើទីលានប្រណាំងដោយឡែកក្រោយឃើញការតស៊ូរបស់ក្មេងប្រុសម្នាក់នេះហើយបានធ្វើឲ្យលោកអុកញ៉ាស្រីច័ន្ទថនមានអារម្មណ៍ថាអាណិតនិងស្រឡាញ់ក្មេងប្រុសម្នាក់នេះខ្លាំងណាស់ រហូតធ្វើឲ្យលោកអង្គញាស្រីចន្ទថនបានដាក់ចិនបងខុសសាបងកបអត្តន័យជ្រៀលជ្រៅលើកទឹកចិត្តក្មៃប្រុសម្នាក់នេះថាប្អូននឹងមានវាសនាល្អដោយការខិតខំប្រឹងប្រែងតស៊ូមិនរាថយមិនចោះចាញ់មិនខ្មាស់អៀននឹងការអត់ធ្មត់របស់ប្អូនបងសូមលើកទឹកចិត្តប្អូន២ចង្ការយ ដើម្បីក្តីស្រមៃរបស់ប្អូនបន្តទៅមុខក្នុងជីវិតរបស់ប្អូនជួបប្អូននៅពេលឆាប់ៗខាងមុខនេះសូមរំលឹកផងដែរថាក្មៃប្រុសម្នាក់នេះបានយកកង់កੈਂចាស់ទៅប្រណាំងនៅក្នុងកម្មវិធី Cambodia MTB Sorry 2020វគ្គទី2កាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020 ប្រិមិតជាច្រានកំពុងទន្ទឹងរង់ចាំមើលថាតើលោកអុកញ៉ាស្រីចន្ទថនចង់ជួយប្អូនប្រុសនឹងជួយប្អូនប្រុសដែរឬទេប៉ុន្តែប្រកបណាស់លោកអុកញ៉ាគឺជាអុកញ៉ាចិត្តធัวមិនមើលនឹងភ្នែកឡើយយើងនឹងរង់ចាំមើលទាំងអស់គ្នាថាតើលោកអុកញ៉ានឹងបដិលអ வை មួយជន់ប្អូននោះគឺមានសង្ឃឹមហើយប្អូនប្រុសអោយតែមនុស្សតស៊ូបែបនេះអ្នកណាក៏ចង់ជួយដែរ ចាគឺពិតជាមានសង្ឃឹមហើយបងប្រុសដោយសារតែការអាណិតអាសូរពីសំណាក់លោកឧកញ៉ាស្រីចន្ទថនឥឡូវនេះលោកឧកញ៉ាក៏បានប្រកាសចង់ជួបគ្នាប្រុសរូបនេះហើយក្នុងគោលបំណងអ្វីយងមិនតាន់ដឹងច្បាស់នោះឡើយដោយសារតែលោកមិនបានបង្ហាញប៉ុន្តែប្រកាសណាស់លោកឧកញ៉ាប្រកាសជាជួយអ្វីមួយដល់ប្អូនជាមិនខានឡើយយើងមានតែចាំមើលទាំងអស់គ្នាចាហើយតេកតងនឹងពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះ ឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតកតងទៅនឹងមាសសុកសុភាមិនចូលហងមាសព្រោះចរចាជាកញ្ចប់ត្រូវបរាជ័យមាសសុកសុភាបានបរាជ័យទាំងស្រុងក្នុងការចរចាជាកញ្ចប់ជាមួយផលិតកម្មរស្មីហងមាសតែពីពេលថ្មីថ្មីនេះតើបធ្វើអោយនាងបដូរចិត្តទៅច្រៀងនៅផលិតកម្មរៀម production ក្នុងកញ្ចប់ដែលមាសសុកសុភាត្រូវលើកយកទៅដាក់នៅលើតុកចរចានោះត្រូវបានបង្ហើបអោយដឹងថា មានភជាប់ទៅជាមួយនឹងតํานိုင်းបងប្រុសរបស់នាងគឺលំមាសសុករតនាมันត្រឹមតែប៉ុណ្ណោះការច្រៀងដោយមិនមានកងត្រានិងការអនុញ្ញាតឲ្យនាងនៅបើកដំណើរការផលិតកម្មផ្តល់ខ្លួនខេមត្រាត់ជាដើមប៉ុន្តែសំឡេងទាំងនេះมันទទួលបានជោគជ័យនោះទេព្រោះហងមេมันចាប់អារម្មណ៍ទៅធ្វើឲ្យសុភាបដូចិនលែងចង់ទៅហងមេហើយងាកទៅច្រៀងនៅផលិតកម្មរៀមដែលមានធ្វើកាយស្រ័យល្បៃឈ្មោះស្រីអូនជាអ្នកលក់ផលិតផលអនឡាញ មីសុកសូភាបានប្រាប់ការពិពិលថ្មីថ្មីនេះថាការចរចាគឺពិតជាត្រូវធ្វើឡើងជាកញ្ចប់ម៉េនទៅទៅរួញនាងថាប័ណ្ណចម្រៀងរបស់នាងនឹងចេញនៅផលិតកម្មថ្មីនោះនៅខែធ្នូឆ្នាំ2020នេះគឺជាការសម្ Ra ច័នដោយគ្មានការស្ទាក់ស្ទើរឡើយរបស់មីសុកសូភាក្នុងការផាត់ចលសំណើពីផលិតកម្មធំពីរគឺហងមីនិងកាឡាក់ស៊ីហើយនាងសុកច័តទៅច្រោកនៅផលិតកម្មថ្មីមួយដែលមិនធ្លាប់ផលិតប័ណ្ណចម្រៀងតលតសោះពីមុនមក យ៉ាងណាក៏ជាជាងជួលផលិតកម្មថ្មីនោះគេជឿថាមាសសុខសុភីមិនមែនទៅច្រៀងតែមួយមុខទេប៉ុន្តែនាងទៅរកស៊ីលក់ផលិតផលជាមួយថៅកែស្រីដែរតើបនាងប្រមចោះកង់ត្រារយៈពេលមួយឆ្នាំដោយគ្មានការបារម្ភខ្លាចដល់ផ្លូវខុសឡើយមាសសុខសុភីធ្លាប់ផ្លាស់ប្ដូរផលិតកម្មជាញឹកញាប់មកហើយដូចជានាងបានទៅច្រំនៅរះស្មីស្ទឹងសង្កែ YouTube M Sunday នៅថោនហើយចុងក្រោយមកនៅទៅ ផលិតកម្មរៀមនេះនាងជាតារាជំន ्रिय ម្នាក់ដែលទៅដល់ផលិតកម្មណាឡបីនៅផលិតកម្មនោះប៉ុន្តែជំហានទី6របស់សូភានេះគេមិនដឹងថានាងនៅតែខ្លាំងទៀតឬមួយក៏ប្រឈមបាត់ឈ្មោះជាតារាចູ່មុខនោះទេព្រោះថាត្រຸນុំថ្មីនោះកន្លងមកគេក្រនតែដឹងថាហ៊ានតែងកាមេរ៉ាថ្លៃថ្លៃប៉ុណ្ណោះតែសូភាធ្លាប់និយាយថា សម័យនេះហើយទោះជាមិនចូលច្រៀងនៅផលិតកម្មណាក៏គេអាចល្បីដែរតាមរយៈការធ្វើបទចម្រៀងដោយខ្លួនឯងចេញនៅលើ YouTube និងເພງមាសសុកសុភានៅស្ថិតក្នុងចំណោមតារាស្រីជួមុខទៀតឬយ៉ាងណានោះទស្សនិកជននឹងបានឃើញបទចម្រៀងនាងនៅផលិតកម្មថ្មីនៅចុងឆ្នាំនេះហើយពេញមួយឆ្នាំ2021គេអាចសន្និដ្ឋានបានថាមាសសុកសុភានៅតែជាអ្នកចម្រៀងលំដាប់ Grade A ដដែលឬក៏អាចប្រៃប្រូលគេឈ្មោះ ក្រៅពីត្រៀមខ្លួនចាញ់មុខនៅត្រនំថ្មីនេះមាសសុកសុភាក៏បានចំណាយទុនរាប់ម៉ឺនដុល្លារបើកហាងកាហ្វេមួយកន្លែងនៅក្រុងកំពង់សោមផងដែរប៉ុន្តែនាងថាគ្មានគម្រោងធ្វើពិធីសំផុតធំដុំដូចកាលហើយចំណាយរឿងៀបការជាមួយអន្តិកជនខ្មែរមកពីកាណាដាលោកឥតរ៉ាដានោះសុភាថាចង់រៀបការពីទៅ3ឆ្នាំទៀតហើយក៏ម្ដងថាមិនដែលចង់រៀបការជាចំហោះឡើយ ទស្សនកិច្ចជនមិនដឹងថាមូលហេតុអ្វីបានជាមេស្រុកសុភាតែងតែមានចម្លើយប្រែប្រួលរហូតរឿងត្រៀមធ្វើកូនក្រមុំមិនតែនេះឡើយ